ដំណើរជីវិតមនុស្សម្នាក់ម្នាក់មិនមានស្រួលទេប្រៀបដូចជាដើមឈើតែនឹងចឹងទីមទីឲ្យយើងរៀនប្រឹងប្រែងលូតលាស់ដល់ខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃដល់ពេលលូតធំកាន់ជួបភ្លៀងចាំងតែបោកបក់គ្រប់ទីប្រសិនបើយើងមិនរឹងមាំមិនតស៊ូច្បាស់ជាបាក់ទៅតាមនីវ៉ូខ្យល់ទាំងនេះមិនខានអញ្ចឹង